អរគ្នាយើងហាងភីហ្សានេះផ្លាយតែ60គីឡូយណាហើយភីហ្សាគេឆ្ងាញ់ទៀតហើយតម្លៃឡើងធូរថ្លៃ153ភីហ្សា153ភីហ្សាទីតាំងគេនៅម្ដុំតូកូក៏ concept គេស្អាតណាចេញមកផ្លាយភ្នែកហ្មងតែខ្ញុំស្រឡាញ់ហាង concept បែបចឹងចឹងខ្លាំងខ្លាំងហើយអ្នកលក់គេនៅនឹងសើអូប៉ាអូប៉ាហ្មងកូរ៉េអ្នកបើកគ្រាន់តែបើកទ្វារចូលទៅដល់សុទ្ធតែកូរ៉េសុទ្ធតែអូប៉ាហើយបរិយាកាសគេត្រុំទលីជាលក្ខណៈហុងចាក់ជាលក្ខណៈឃ្លាំងហើយគេកែច្នៃបើកជាហាងភីហ្សាហ្មងនិយាយទៅខ្ញុំធានាបានថាផ្លែកភ្នែកផ្លែកភ្នែកខ្លាំងអាហ្នឹងសម្រាប់ខ្ញុំខ្ញុំទៅឃើញដំបូងណាគាត់រញទ្វារចូលទៅដល់មិនសិនតែជាក់ជាក់ល្ហឹមមិនឃ្លាំងអញ្ចឹងពីដើមមកហងចាក់ចាក់មានមិនសិនតែជាក់ណាមិនសិនជាក់ដល់ល្ងាហ្មងភីហ្សាតម្លៃធូរថ្លៃធូរថ្លៃមែនយើងចង់ញ៉ាំមួយហូលក៏បានយើងចង់ញ៉ាំមួយស្លាយក៏បានដូចខ្ញុំទៅតឯងខ្ញុំហាត់តែមួយស្លាយ $3.75 ហើយរសជាតិគេឆ្ងាញ់ណាម្សៅគេស្រួយស្រាប់ហើយគេញ៉ាំមានតសក់ 5 pickle មានគីមឈីភីហ្សាមួយគីមឈីផ្លែសហាជកូរ៉េគេមិនចោលទេគីមឈីគេហ្នឹងហើយទឹកសសហ្នឹងរបៀបម៉ៃយ៉ូណេសខ្ទិះណាសសហ្នឹងឆ្ងាញ់ណាស់ឆ្ងាញ់ហ្មងហើយញ៉ាំតែមួយស្រ ாய் ហ្នឹងឆ្អែតធំមួយស្រ ாய் ហ្នឹងឆ្អែតមួយប៉ែមួយប៉ែមួយពេញពោះហ្មងណាបរិយាកាសគេជុំវិញហ្នឹងក៏ប្លែកខ្លាំងដែរដូចលានឋានធំនៅអាមេរិកចឹងប្លែកខ្លាំងស្អាតអាថតរូបអូអ្នកជួយចិត្តថតរូបត្រៀមអោហ្វីតទៅថតរូបនៅហ្នឹងវាបានប្លង់ capture ចេញមកប្លែកផ្លែកប្លែកភ្នែកលោយ៉ាខ្ញុំចូលចិត្តខ្ញុំស្រឡាញ់តែកន្លែងចឹងចឹងអត់ដឹងមិនខ្មិចទេវាផ្លាស់ប្ដូរអារម្មណ៍យើងណានេះមានអាដែកព្យួរមកទុកព្យួរកព្យួរអីក៏មានមកអែមគ្នាយើងអាចសើវីដេអូនឹងទុកឲ្យទៅសាកមើលទៅរសជាតិនៅនឹងឆ្ងាញ់គេបើកដូចជាចាប់ពីម៉ោង10កន្លះផឹកទៅដល់ម៉ោង11យប់អីបើតាមខ្ញុំចាំមិនខុសណាឈ្មោះគេ153 Pizza ដល់ទីធ្លាខាងមុខនេះជួលការកូនជួលភ្ជាប់ភាកបានដាក់បាន2000ទុកក៏មិនអស់ដែរណាទស្សនភាពគេខាងមុខណាអូគេមានឡើងទៅខាងលើទៀតហ្នឹងចដាអីអីហ្នឹងសិតទៅថតរូបបានហើយចាំបងខ្ញុំថាត្រៀមអោហ្វីតទៅថតរូបទៅសម្រាប់ហាងគេនៅក្នុងរោងចក្រមួយដែលនៅម្ដុំទួលគោក្បែរដូចខមញូជីកត្រង់ដូចខមញូហ្នឹងមកត្រង់តិចមកផ្លូវលេខ528អាផ្លូវបជ្រះចេញទៅវមូកម្មគោក្បែរ BLT ហ្នឹងណានៅមកជួជាមួយ Old Station Cafe មានឋាននេះដានីលក់ពូកនេះរោងចក្រនេះ PPS កម្ពុជាហ្នឹងណាចឹងឃើញអាគារមួយហ្នឹងជីកចូលទៅខាងក្នុងហ្នឹងទៅឡានម៉ូតូទៅ2000លានគ្រឿងក៏ដាក់អស់ដែរចតចន្លោះបានចន្លោះនេះកលឹងកលឹងតិចចតនៅហ្នឹងហើយបាយបាយបាយ